បាទសូមជម្រាបសួរបាទយើងចូលមកកាន់ channel នៃការបង្រៀនមេរៀនសង្ខេបនិងកំលំហាត់គំរូដែលដកស្រង់ចេញពីសៀវភៅរបស់ក្រសួងអប់រំនៅឆ្នាំ2014និង2015នៅក្នុងចំពុះទី2នេះគឺនិយាយអំពីសារធាតុក្នុងម៉ូលេគុលទឹកនិងកម្លាំងអន្តរមូលេគុលមេរៀនទី1គឺនិយាយអំពីសារធាតុក្នុងម៉ូលេគុលទឹកហើយរូបភាពនេះគឺនិយាយអំពីការបំបែករបស់ទម្រង់គ្រីស្តាល់នៃសូដ្យូមក្លរួនៅក្នុងទឹកជាងយើងចូលទៅកាន់មេរៀនតែម្ដងទៅហើយកុំភ្លេចចុច Subscribe ដើម្បីបានវីដេអូបន្តបន្តទៀតអូខេអញ្ចឹងខ្ញុំចូលចំណុចទី1តែម្ដងគឺនិយាយអំពីការបំបែកជាអ៊ីយ៉ង់នៅក្នុងទឹកជាងសមាធិសមាសធាតុភាគច្រើនរលាយក្នុងទឹកបំបែកជាអ៊ីយ៉ង់បាទភាគច្រើនមិនទាំងអស់ទេប៉ុន្តែឲ្យតែបំបែកក្នុងទឹកគឺរលាយជាអ៊ីយ៉ង់ឧទាហរណ៍ដូចជាអំបិលសម្លសូដ្យូមក្លរ៉ៃឬក៏សូដ្យូមក្លរួពេលបំបែកនៅក្នុងទឹកយើងសរសេរទឹកនៅខាងលើលើសញ្ញាព្រួយយើងទទួលបាននៅពេលដែលយើងបំបែកយើងទទួលបានសូដ្យូមបន្ទុកបូនិងអាញ៉ុងក្លរបន្ទុកដកយើងមើលសូដ្យូមក្លរួគឺរឹងបាទចំណែកនៅពេលបំបែកទៅជាអាយ៉ុងគឺអាកើគឺរាវគឺជាសូលូសូនដូចគ្នាដែរកាល់ស្យូមនីត្រាតបំបែកទៅក្នុងទឹកយើងទទួលបានអ៊ីយ៉ង់កាល់ស្យូមនិងអ៊ីយ៉ង់នីត្រាតហើយអាស៊ីតក្លរីត្រិកវាជាអូស្ម៉ានដូច្នេះវាត្រូវបូកជាមួយនឹងទឹកហើយយើងទទួលបានអ៊ីយ៉ង់អ៊ីដ្រូញ៉ូមនិងអាញ៉ុងក្លរួទៅវាមានបន្ទុកដកហើយយើងមើលពីប្រតិកម្មបង្កើតកោវិញមិញប្រតិកម្មគឺជាការបំបែកអ៊ីយ៉ង់នៅក្នុងទឹកប្រតិកម្មបង្កើតកគេថាសមាសធាតុអ៊ីយ៉ង់មួយចំនួនមិនរលាយក្នុងទឹកទេបើសិនជាវាមានរលាយក្នុងទឹកគឺវាបង្កើតប្រតិកម្មដែលបង្កើតកសមាសធាតុរលាយឬមិនរលាយក្នុងទឹកបង្ហាញក្នុងតារាងធាតុរលាយអានេះចាំមេរៀនចាំវីដេអូក្រោយខ្ញុំនឹងបង្ហាញពីតារាងធាតុរលាយឥឡូវឧទាហរណ៍យើងមានប្រាក់នីត្រាតដែលជាសូលូសូនអកើសហើយនឹងអំបិលសូដ្យូមក្លរួពេលបូកពេលយើងលាយសូលូសូនពីរនឹងចូលគ្នាយើងនឹងទទួលបានកកប្រាក់ក្លរួហើយនឹងសូលូសូនសូដ្យូមនីត្រាតបាទចឹងកកប្រាក់ក្លរួគឺមិនរលាយក្នុងទឹកទេបាទមួយទៀតនៅពេលដែលយើងលាយស៊ូតបាទជាមួយនឹងតង់ដែងស៊ូផាតយើងទទួលបានកកតង់ដែងអ៊ីដ្រូស៊ីតបាទហើយនៅក្នុងសូលូសូននឹងគឺជាសូដ្យូមស៊ូផាតបាទចំណុចទី 1.2 នឹងគឺជាប្រតិកម្មអ៊ីយ៉ង់សម្រួលអីគេជាប្រតិកម្មអ៊ីយ៉ង់សម្រួលគឺជាសម័យកាលដែលសរសេរតែប្រភេទគីមីទាំងឡាយណាដែលរោងនៅបំរែបំរួលគីមីក្នុងលំនាំប្រតិកម្ម
ឧទាហរណ៍យើងមើលប្រាក់នីត្រាតនិងសូដ្យូមក្លរួដែលយើងបង្កើតបានជាកកប្រាក់ក្លរួជាមួយនឹងសូដ្យូមកន្លែងនេះគឺសូដ្យូមនីត្រាតបាទហើយយើងអាចសរសេរសមីការ molecule គឺយើងបំបែកសូដ្យូមនីត្រាតវាជា solution វាអាចបំបែកជាអ៊ីយ៉ុងទៅជាអ៊ីយ៉ុងប្រាក់និងអញ្ញុងនីត្រាតអ៊ីយ៉ុងនីត្រាតហើយអ៊ីយ៉ុងក្លរួសូដ្យូមក្លរួក៏ដូចគ្នាដែរគឺយើងអាចបំបែកទៅជាអ៊ីយ៉ុងសូដ្យូមនិងអ៊ីយ៉ុងក្លរួប៉ុន្តែប្រាក់ក្លរួមិនបំបែកទេបំបែកតែសូដ្យូមក្លរសូដ្យូមអ៊ីយ៉ុងសូដ្យូមនិងកន្លែងនេះជាអ៊ីយ៉ុងនីត្រាត NO3 ដកNO3 ដកបបាក់សេដកតមួយយើងសរសេរសមីការអ៊ីយ៉ុងសពសមីការដែលយើងសរសេរនេះគឺជាសមីការអ៊ីយ៉ុងសពនៅពេលយើងបំបែក molecule ដែលអាចបំបែកបានទៅជាអ៊ីយ៉ុងទាំងអស់បន្តមកទៀតយើងសរសេរសមីការអ៊ីយ៉ុងសម្រួលគឺយើងសរសេរប្រាក់ហើយនឹងក្លរួអញ្ញុងក្លរួហើយយើងទទួលបានប្រាក់ក្លរួដែលសមីការនេះឈ្មោះថាសមីការអ៊ីយ៉ុងសម្រួលអញ្ចឹងអានេះសមីការ molecule សមីការអ៊ីយ៉ុងសពសមីការអ៊ីយ៉ុងសម្រួលយើងមើលខាងក្រោមទៀតអ៊ីយ៉ុងកម្មស្អីទៅជាអ៊ីយ៉ុងកម្មអ៊ីយ៉ុងកម្មគឺជាលំនាំបំបែកជាអ៊ីយ៉ុងបាទនៃសារធាតុរលាយដោយអំពើរបស់សារធាតុរំលាយស្អីជាសារធាតុរលាយស្អីជាសារធាតុរំលាយយើងមើលសូដ្យូមក្លរួគឺជាសារធាតុគឺជាសារធាតុរលាយហើយម៉ូលេគុលទឹកម៉ូលេគុលទឹកនេះជាសារធាតុរំលាយគឺថាកាលណាសមាសធាតុអ៊ីយ៉ុងរលាយអ៊ីយ៉ុងត្រូវផ្ដាច់ចេញពីគ្នាបាទសមាសធាតុអ៊ីយ៉ុងនៅពេលរលាយគឺត្រូវផ្ដាច់ចេញពីគ្នាហើយត្រូវហ៊ុំព័ទ្ធដោយម៉ូលេគុលសារធាតុរំលាយឧទាហរណ៍សូដ្យូមក្លរួនឹងដដែលនៅពេលដែលវារលាយក្នុងទឹកអ៊ីយ៉ុងសូដ្យូមត្រូវរុំព័ទ្ធទៅដោយទឹកហើយអ៊ីយ៉ុងក្លរួក៏ត្រូវរុំព័ទ្ធទៅដោយទឹកដូចគ្នាបាទយើងមើលឧទាហរណ៍ដូចអាស៊ីតក្លរីដ្រិកឬក៏ដោយសារវាជាឧស្ម័នជាយើងហៅឈ្មោះវាថាអ៊ីដ្រូសែនក្លរួអញ្ចឹងពេលបូកជាមួយនឹងម៉ូលេគុលទឹកវាទទួលបានអ៊ីយ៉ុងអ៊ីដ្រូញ៉ូមវាបំបែកទៅជាអ៊ីយ៉ុងក្លរួយើងមើលតទៀតសមីការគេថាអ៊ីយ៉ុងអ៊ីដ្រូញ៉ូមហា H3O+ គេថាទឹកចាប់យកអ៊ីយ៉ុងប្រូអ៊ីយ៉ុងហាបូឬគេហៅថាប្រូតុងបាទចេញពីអាស៊ីតហើយបង្កើតបានជាអ៊ីយ៉ុងអ៊ីដ្រូញ៉ូមអញ្ចឹងយើងមានទឹកហើយយើងមានអាស៊ីតហើយបំបែកទៅយើងទទួលបានហាបូហើយ Cl+ ប៉ុន្តែហាបូគឺត្រូវចាប់ដោយទឹកអញ្ចឹងយើងទទួលបាន
ីយ៉ុងអ៊ីដ្រូញូដូច្នេះសម័យកាលនេះយើងសរសេរបាននេះសម្រួលចោលសរសេរបានហេតអ៊ីដ្រូសែនក្លរូបូកជាមួយនឹងទឹកយើងទទួលបានអ៊ីយ៉ុងអ៊ីដ្រូញូមនិងអ៊ីយ៉ុងក្លរូចំណុចទី4និយាយអំពីអេឡិចត្រូលីតខ្លាំងនិងអេឡិចត្រូលីតខ្សោយក្រោយនេះគឺតេតូននឹងសមាធិអ៊ីយ៉ុងដដែលគេថាសារធាតុដែលឲ្យផលជាអ៊ីយ៉ុងនិងចម្លងចរន្តអគ្គិសនីនៅក្នុងសូលយុងទឹកជាអេឡិចត្រូលីតអញ្ចឹងអេឡិចត្រូលីតគឺត្រូវឲ្យផលជាអ៊ីយ៉ុងមួយហើយចម្លងចរន្តអគ្គិសនីហើយសារធាតុដែលមានឲ្យផលជាអ៊ីយ៉ុងនឹងមានចម្លងចរន្តអគ្គិសនីមិនមែនជាអេឡិចត្រូលីតទេបាទអូខេហើយអេឡិចត្រូលីតខ្លាំងជាសារធាតុទាំងឡាយណាដែលបំបែកជាអ៊ីយ៉ុងទាំងស្រុងបាទត្រូវបំបែកជាអ៊ីយ៉ុងទាំងស្រុងឧទាហរណ៍យើងមើលដូចជាពពួកបាសខ្លាំងអាស៊ីតខ្លាំងនឹងអំបិលគឺរលាយសពទៅក្នុងទឹកដូច្នេះវាជាអេឡិចត្រូលីតត្រូលីតខ្លាំងឧទោបាសបារីយ៉ូមអ៊ីដ្រូអុកស៊ីតបំបែកទៅបានអ៊ីយ៉ុងបារីយ៉ូមពីបូនិងអ៊ីដ្រូអុកស៊ីតអាស៊ីតក្លរ៉ូរិកឬក៏អ៊ីដ្រូសែនក្លរ៉ូបូកជាមួយនឹងទឹកយើងទទួលបានអ៊ីដ្រូញូមនិងអ៊ីយ៉ុងក្លរ៉ូហើយអំបិលសូដ្យូមក្លរ៉ូយើងបំបែកទៅបានសូដ្យូមអ៊ីយ៉ុងសូដ្យូមនិងអ៊ីយ៉ុងក្លរ៉ូហើយចំពោះអេឡិចត្រូលីតខ្សោយវិញគឺជាសារធាតុទាំងឡាយណាដែលបំបែកជាអ៊ីយ៉ុងដែរតែដោយផ្នែកនៅក្នុងទឹកដោយផ្នែកយ៉ាងម៉េចយើងមើលដូចជាបាសខ្សោយអាស៊ីតខ្សោយបាសខ្សោយអាស៊ីតខ្សោយដូចជាអ៊ីយ៉ុងអាម៉ូញ៉ូមសំតោអានេះគឺអាម៉ូញ៉ាកបូកជាមួយនឹងអូស្មានអាម៉ូញ៉ាកបូកជាមួយនឹងទឹកគឺយើងទទួលបានអាម៉ូញ៉ូមជាមួយនឹងអ៊ីដ្រូអុកស៊ីតដោយសារអាម៉ូញ៉ាកជាបាសខ្សោយដូច្នេះវាជាអេឡិចត្រូលីតត្រូលីតខ្សោយយើងមើលមួយទៀតគឺយើងមើលអាសេទិកអាស៊ីតពេលយើងបូកជាមួយនឹងទឹកយើងដាក់ចូលទៅក្នុងទឹកគឺយើងទទួលបានអ៊ីយ៉ុងអ៊ីដ្រូញូមនិងអ៊ីយ៉ុងអាស៊ីតាតប៉ុន្តែអាសេទិកអាស៊ីតគឺជាអាស៊ីតខ្សោយដូច្នេះវាមិនមែនជាអេឡិចត្រូលីតខ្លាំងទេបាទសូមបញ្ចប់មេរៀននេះត្រឹមនេះបាទសូមអរគុណ